លោកអ្នកស្រីប្រជាជនមេត្រីនៅថ្ងៃពុធ8រោចខែបោះឆ្នាំជូតោស័កពុទ្ធសករាជ2661ត្រូវនឹងថ្ងៃទី6ខែមករាឆ្នាំ2026ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណាខ្ចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡែកនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តសៀមរាបពុទ្ធបរិស័ទអញ្ជើញមកពីរាជធានីភ្ន
ការសិក្សារៀនសូត្ររបស់សាមណសិស្សត្រួតត្រងចង្ហាន់ព្រះសង្ឃនិងត្រួតត្រងវិស័យកសាងនានាដែលកំពុងតែជួបការខ្វះខាតដែកខ្សាច់ស៊ីម៉ង់និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអយុធ្យាលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជុននៅក្នុងអារាមមួយនេះ មានកលការបីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនឹងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទបានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសៈឧច្ចយោការសន្សំបុណ្យរំលែងនាំមកនូវសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ